Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃសុក្រទី12ខែកក្កដាឆ្នាំ2024នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីអ្នកពាក់ព័ន្ធក្នុងវិស័យទេសចរស្នើឲ្យអាជ្ញាធរពង្រឹងសន្តិសុខដើម្បីទាក់ទាញទេសចរបរទេសលោកម៉ូឌីអំពាវនាវឲ្យមានសន្តិភាពពេលធ្វើទស្សនកិច្ចនៅក្រុងមូស្គូដោយថ្លែងថាការស្លាប់របស់កុមារជារឿងគួរឲ្យឈឺចាប់អ៊ុយក្រែននិងចិនជាប្រធានបទចម្បងនៅក្នុងកិច្ចប្រជុំកំពូលខួបទី75របស់អង្គការអូតង់ហើយនឹងសេក្រារីការអំពីលោក Biden ត្រៀមប្រយុទ្ធដោយប្រមូលការគាំទ្រពីសមាជិករដ្ឋសភាបកប្រជាធិបតេយ្យអឡូអ្នកញ៉ឹងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington កំណើនទេសចរបរទេសចូលមកកំសាន្តនៅទីតាំងទេសចរសំខាន់សំខាន់របស់កម្ពុជាត្រូវអ្នកដែលពាក់ព័ន្ធក្នុងវិស័យនេះនិងអ្នកនយោបាយជំទាស់ខ្លះបានសង្កេតឃើញថានៅមានភាពយឺតយ៉ាវដោយសារហេតុផលមួយចំនួនដូចជាការផ្សព្វផ្សាយដំណឹងពាក់ព័ន្ធអំពើឆបោកតាមប្រព័ន្ធអនឡាញការប្រែប្រួលស្ថានភាពនយោបាយក្នុងប្រទេសនិងបញ្ហាប្រឈមផ្សេងទៀតរួមមានការហោះហើរត្រង់ចូលមកកម្ពុជានៅមិនទាន់មានច្រើននិងកង្វះមធ្យោបាយដឹកជញ្ជូនដែលអាចធានាសុវត្ថិភាពជូនទេសចរលោកហុលរស្មីរាយការណ៍លម្អិតឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅបន្ទាប់ពីមានការចែករំលែកដំណឹងផ្សេងផ្សេងគ្នាទាក់ទងនឹងចំនួនភ្ញៀវទេសចរចូលមកទស្សនាប្រទេសកម្ពុជាអ្នកពាក់ព័ន្ធក្នុងវិស័យនេះបានលើកក្តីបារម្ភចំពោះបញ្ហាសន្តិសុខកង្វះជើងហោះហើរត្រង់មកកាន់កម្ពុជានិងកង្វះហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនសម្បូរបែបបើធៀបនឹងប្រទេសជិតខាងមួយចំនួនប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីឧតិផលីនសង្កេតឃើញថារឿងរ៉ាវដែលកើតចេញពីអំពើឆបោកតាមអនឡាញក្នុងខេត្តព្រះសីហនុកន្លងមកបានបង្កភាពភ័យខ្លាចដល់ទេសចរអន្តរជាតិជុំវិញសុវត្ថិភាពផ្ទាល់ខ្លួនបើសិនពួកគេសម្រេចចិត្តមកកំសាន្តនៅប្រទេសកម្ពុជាពួកកន្លងមកមានការជួញដូរមនុស្សតាមអនឡាញដែលយើងអាចឃើញថានៅកំពង់សោមណាដែលជាទីកន្លែងមួយដែលយកមនុស្សទៅរកស៊ីនៅអនឡាញនឹងនៅអាគារខ្ពស់ខ្ពស់ហ្នឹងដែលធ្វើឲ្យល្បែងទឿហ្នឹងវាមិនមែនដោយសារតែអ្នកណាផ្សព្វផ្សាយព័ត៌មានអាក្រក់ព័ត៌មានល្អដោយសារតែរបៀបនៅក្នុងការធ្វើការរបស់អាជ្ញាធររបស់យើងដែលខ្ជិះខ្ជីដែលអត់មើលឲ្យបានគ្រប់ជ្រុងជ្រោយអ្នកស្រីបន្ថែមថាអាជ្ញាធរជំនាញត្រូវបន្តពិនិត្យជាប្រចាំនៅទីតាំងអគារនានាដែលមានកម្មករចម្រុះជាតិសាសន៍រស់នៅដើម្បីធានាថាអាជីវកម្មដែលជាប់ទាក់ទងនឹងប្រតិបត្តិការឆបោកតាមប្រព័ន្ធអនឡាញនេះ
លែងមានតទៅទៀតហើយសុវត្ថិភាពរបស់ប្រជាពលរដ្ឋត្រូវបានការពារគំគិតថាការវិនិយោគបែបអញ្ចឹងល្អនៅពេលដែលមានតអ្នករោស៊ីដែលបែបហក់លោតมันមានភាពទទួលខុសត្រូវក្នុងសង្គមมันមានមនុស្សធម៌มันមានគុណធម៌វាជាការដាក់ឲ្យពលរដ្ឋយើងហើយនឹងប្រទេសយើងទាំងមូលរងគ្រោះទៅវិញក្រៅពីបញ្ហាសន្តិសុខមេដឹកនាំសហជីពរូបនេះថារដ្ឋាភិបាលក៏គួរគិតពីការពង្រីកហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនភ្ញៀវដូចជាការដាក់ឲ្យដំណើរការរថភ្លើងល្បឿនលឿនដែលភ្ជាប់ពីខេត្តមួយទៅខេត្តមួយដែលនឹងសម្រួលឲ្យភ្ញៀវកាត់បន្ថយការចំណាយនិងធ្វើដំណើរប្រកបដោយសុវត្ថិភាពនិងស្នាក់នៅរយៈពេលយូរនៅប្រទេសកម្ពុជាសម្រាប់អតេះភ្លើងមួយគឺអាចធ្វើឲ្យភ្ញៀវទេសចរនឹងគេមកស្រុកយើងម្ដងកន្លះខែអីចឹងដើម្បីតភ្ជាប់ពីខេត្តមួយទៅខេត្តមួយជាជាងការជិះឡានជាអីចឹងព្រោះអ្នកខ្លះក៏គេធុញទ្រាន់នៅក្នុងការធ្វើដំណើរជាមួយនឹងឡានប៉ុន្តែបើយើងជិះអតេះភ្លើងអីយើងឃើញថាគេមានភាពរីករាយទៅលើរឿងទេសភាពក្នុងប៉ុន្មានសប្តាហ៍ចុងក្រោយនេះអ្នកប្រើប្រាស់បណ្ដាញសង្គមបានបង្ហោះឃ្លីបវីដេអូខ្លីៗបង្ហាញពីសភាពស្ងប់ស្ងាត់នៅទីតាំងទេសចរដ៏សំខាន់របស់កម្ពុជាគឺខេត្តសៀមរាបទីដែលសម្បូរទៅដោយប្រាង្គប្រាសាទបុរាណនិងរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រផ្សេងទៀតទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនបានថ្លែងក្នុងពិធីរំលឹកខួបទី8ឆ្នាំនៃកិច្ចកម្មលើអ្នកវិភាគនយោបាយលោកកែមលីថាស្ថានភាពនៃការគោរពសិទ្ធិមនុស្សដែលមិនទាន់មានភាពល្អប្រសើរឡើងនិងបទឧក្រិដ្ឋដូចជាការចាប់ចង្រិតនិងអំពើជួញដូរមនុស្សតាមការបោកបញ្ឆោតលើបណ្ដាញអ៊ីនធឺណិតដែលលេចឮចេញពីកម្ពុជាជាហេតុផលនាំឲ្យចំនួនទេសចរធ្លាក់ចុះបើយើងធៀបទៅនឹងប្រទេសជិតខាងទេសចរគេច្រើនសម្បើមណាស់ដោយឡែកកម្ពុជាយើងទេសចរស្ងាត់ច្រងំមានតិចតួចអានឹងហេតុផលដោយសារបញ្ហាច្រើនដូចជាអង្គការជនឆោបោចាប់ចម្រិតសពបាយយ៉ាងរឿងយ៉ាងអស់នេះរដ្ឋាភិបាលត្រូវតែស្ដារឡើងវិញហើយខិតខំធ្វើម៉េចដើម្បីស្ដារនៅកេរឈ្មោះកម្ពុជាយើងបង្ហាញភាពស្អាតស្អំលើឆាកអន្តរជាតិពេលនឹងហើយបានអាចស្រូបទាញទេសចរនិងអ្នកវិនិយោគទុនមកកម្ពុជាបានទោះមានការរិះគន់ពីការថយចុះទេសចរបរទេសយ៉ាងណាក្តីគ្រឹះស្ថានអង្គរដែលទទួលបន្ទុកក្នុងការស្រង់ស្ថិតិទេសចរនិងកត់ត្រាចំណូលដែលបានពីការលក់សម្បត្តិចូលទស្សនារមណីយដ្ឋានអង្គរបាននិដឹងថាក្នុងរយៈពេល6ខែឆ្នាំ2024មានទេសចរចំនួនជាង520,000នាក់បានចូលមកទស្សនារមណីយដ្ឋានវប្បធម៌មួយនេះចំនួននេះកើនជាង 35%ធៀបនឹងរយៈពេលដូចគ្នានៅឆ្នាំ2023ហើយទទួលបានចំណូលជាង24,000,000ដុល្លារកើនជាង 36% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន VOA មិនអាចសុំការអធិប្បាយពីមន្ត្រីក្រសួងទេសចរលោកតុកសុភ័ក្រនិងលោកគង់សុភារៈបានទេពាក់ព័ន្ធនឹងកត្តានានាដែលនាំឲ្យចំនួនទេសចរនៅមានកម្រិតទាបបើធៀបនឹងប្រទេសក្បែរខាងជាពិសេសគឺប្រទេសថៃយោងតាមប្រព័ន្ធផ្សព្វផ្សាយថៃគឺសារព័ត៌មាន The Nationនៅក្នុងរយៈពេល6ខែនៃឆ្នាំ2024នេះមានទេសចរបរទេសចំនួន17,000,000នាក់បានទៅទស្សនាប្រទេសថៃកំណើនភ្ញៀវគឺបានមកពីកត្តាមួយចំនួនដូចជាការចាប់ផ្ដើមការសម្រាកលំហែកាយនារដូវក្តៅនៅអឺរ៉ុបនិងកម្មវិធីកំសាន្តផ្សេងៗទៀតដែលបានរៀបចំឡើងក្នុងនោះគឺការអបអរសាទរច្បាប់
ដែលអនុញ្ញាតឲ្យមានការរៀបការភេទដូចគ្នាការលើកលែងទថាការដល់ប្រទេសមួយចំនួនដូចជាឥណ្ឌាចិននិងកោះតៃវ៉ាន់ក៏បានរួមចំណែកមួយផ្នែកដល់កំណើននេះផងដែរប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាអ្នកស្រីឆៃស៊ីវលីនប្រាប់ VOA ថារដូវកាលនេះជារដូវមិនសូវសម្បូរភ្ញៀវឬ low season ព្រោះមានភ្លៀងធ្លាក់ដែលពិបាកសម្រាប់ទេសចរក្នុងការធ្វើដំណើរកម្សាន្តនៅរមណីយដ្ឋានវប្បធម៌ដែលតម្រូវឲ្យដើរថ្មើរជើងចូលទៅតំបន់ទាំងនោះខុសពីប្រទេសជិតខាងដែលសម្បូរដោយរមណីយដ្ឋានទេសចរកែច្នៃអ្នកស្រីបន្ថែមថាមួយវិញទៀតប្រទេសជិតខាងដូចជាថ្មីថ្មីនេះគាត់ព្យាយាមចាក់លុយបញ្ចូលដើម្បីធ្វើការផ្សព្វផ្សាយនឹងខ្លាំងជាធម្មតាគេជាប្រទេសមានលុយអញ្ចឹងគេជះខ្លាំងខ្លាំងហើយគេមានការលើកលែងនៅសន្តិការអញ្ចឹងទៅវាជាការតាក់ទីមួយយ៉ាងខ្លាំងទៅដល់ភ្ញៀវទេសចរចាចង់សម្រាប់យើងយើងអាចលើកលែងចង់បានចង់ឲ្យវាយើងធ្លាប់លក់យើងលក់តាមធម្មតាចាចាជឿខ្លះគាត់គិតថាអូខាងនោះគេចាយលុយតិចជាងអញ្ចឹងគេទៅលេងខាងនោះសិនចាហើយណាមួយយើងក៏ខ្វះខាតនឹងការហាហាប្រង់ផងដែរចាចង់វាធ្វើឲ្យយើងធំថយនៃការចូលជួលនៅជាទីចតចាបាទតាមអ្នកស្រីឆៃស៊ីវលីនការផ្សព្វផ្សាយដំណឹងជំវិញអំពើឆបោកតាមប្រព័ន្ធអនឡាញអាចជាកត្តារួមផ្សំមួយដែលប៉ះពាល់អារម្មណ៍របស់ទេសចរតែអ្វីដែលសំខាន់ក្នុងការទាក់ទាញទេសចរគឺការបង្កើនការផ្សព្វផ្សាយផលិតផលទេសចររបស់កម្ពុជាហើយវិស័យឯកជនត្រូវប្រឹងបង្ហាញនូវអ្វីដែលជាចំណុចវិជ្ជមានរបស់ប្រទេសចា៎សម្រាប់វិស័យឯកជនគឺពូតាចូលរួមចាយយើងកុំចូលរួមចាយរំលែងនៅព័ត៌មានអ្វីដែលជាអត្តពលអាក្រក់ដល់ប្រទេសយើងចាយត្រូវតែចាយរំលែងនៅការបកស្រាយមួយដែលមានភាពតាក់ទាញទៅដល់ភាពទេចរប្រាំបង្ហាញនៅអ្វីដែលជាភាពវិជ្ជមាននៅអ្វីដែលជាផលិតផលល្អពីប្រទេសកម្ពុជាព្រោះអីយើងមានច្រើនក្រាស់ក្រៃចាតែការផ្សព្វផ្សាយរបស់យើងពីអ្នកពាក់ព័ន្ធពីអ្នកចូលរួមហ្នឹងវាទៅមានកម្រិតផងដែរចា៎អ្នកស្រីបន្ថែមថាកំណើនទេសចរកម្ពុជាក៏ពឹងផ្អែកលើការប្រែប្រួលនៃកត្តាខាងក្រៅផងដែរពលប្រសិនបើវិបត្តិនានារបស់ពិភពលោករួមមានសង្គ្រាមត្រូវបានដោះស្រាយឬបញ្ចប់នោះវិស័យដែលជាសសរស្តម្ភសម្រាប់ទ្រទ្រង់សេដ្ឋកិច្ចជាតិមួយនេះអាចនឹងមានភាពប្រសើរឡើងផងដែរក្នុងការជំរុញការអភិវឌ្ឍវិស័យទេសចរក្រសួងទេសចរបានប្រកាសឲ្យដឹងអំពីការដាក់ចេញសមាជិកភាពផ្លូវការនៃក្រុមប្រឹក្សាពិភាក្សាសិក្សាទីផ្សារនិងផ្សព្វផ្សាយទេសចរកម្ពុជាសមាជិកភាពនេះមានតំណាងមកពីស្ថាប័នសាធារណៈចំនួន8និងពីឯកជនចំនួន7ស្ថាប័នដែលនឹងរួមគ្នាបង្កើនភាពតេទៀងនិងភាពប្រកួតប្រជែងរបស់កម្ពុជាស្របតាមនិន្នាការទេសចរសកលលោកនិងតំបន់ដែលកំពុងមានការវិវត្តយ៉ាងលឿនលោកបុត្រាសុខឿនអ្នករត់ម៉ូតូកង់3ក្នុងក្រុងសៀមរាបយល់ឃើញថាដើម្បីកម្ពុជាអាចទទួលបានភ្ញៀវក្នុងចំនួនច្រើនប្រទេសនេះគួរពិនិត្យលើគោលនយោបាយទេសចររបស់ថៃដែលបានលើកលែងទិដ្ឋាការទេសចរអន្តរជាតិដើម្បីជំរុញកំណើនទេសចររបស់ខ្លួនប្រមុខរដ្ឋាភិបាលនឹងគួរតែព្រីវីសាឲ្យភ្ញៀវទេសចរដូចជា
ប្រទេសដែលល្បីល្បីដូចជាប្រទេសតាមមហាអំណាចមួយចំនួននោះគឺយើងហ្វ្រីវីសាឲ្យគេទៅដើម្បីជាបញ្ហាតាក់ទាញបាទប្រទេសថៃគេអនុវត្តឲ្យលោកបន្ថែមថារដ្ឋាភិបាលកម្ពុជាក៏គួរខិតខំស្ដារលំហប្រជាធិបតេយ្យឡើងវិញព្រោះសហគមន៍អន្តរជាតិខ្លះនៅបន្តរិះគន់កម្ពុជាពេលដែលមានតែគណបកមួយកាត់អំណាចស្ទើរតែទាំងអស់លោកថារដ្ឋាភិបាលក៏គួរយកចិត្តទុកដាក់ទប់ស្កាត់ឬលុបបំបាត់អំពើឆបោកតាមប្រព័ន្ធអនឡាញដើម្បីធានាថាកម្ពុជាជាទីកន្លែងមានសវត្ថិភាពនិងសន្តិសុខពេញលេញរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA សួស្តីអលនេនៀងជាទីមេត្រីលោកនេនៀងអាចតាមដានព័ត៌មានទាន់ហេតុការណ៍នឹងថ្មីថ្មីពី VOA តាមបណ្ដាញសង្គម X VOA នាំមកជូនលោកនេនៀងនៅព័ត៌មានសំខាន់សំខាន់ជា video video ឯកសារ video ខ្លីៗកម្រងរូបភាព graphic ពន្យល់បទសម្ភាសន៍និងកិច្ចពិភាក្សាអំពីព្រឹត្តិការណ៍សំខាន់សំខាន់ដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងប្រទេសផ្សេងៗក្នុងពិភពលោកសូមអលនេនៀងចូលទៅកាន់អាសយដ្ឋាន x.com/VOA ខ្មែររួចចុចពាក្យ follow សូមអរគុណគណៈនាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi ធ្វើដំណើរទស្សនកិច្ចទៅកាន់ទីក្រុងមូស្គូដើម្បីជួបជាមួយលោកប្រធានាធិបតី Vladimir Putin ដើម្បីពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរលោក Modi ក៏បានលើកឡើងពីការព្រួយបារម្ភអំពីការស្លាប់របស់កុមារនៅអ៊ុយក្រែនផងដែរអ្នកស្រី Anjana Pasricha រាយការណ៍អំពីរឿងនេះអ្នកនាងស្រីលក្ខណាជួនសេចក្តីប្រាយសម្រួលដូចតទៅដោយជំរុញឲ្យមានសន្តិភាពនៅក្នុងអំឡុងដំណើរទស្សនកិច្ចមួយទៅកាន់ទីក្រុងមូស្គូលោកនាយករដ្ឋមន្ត្រី Narendra Modi បានប្រាប់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ថាការស្លាប់របស់កុមារគឺជារឿងគួរឲ្យឈឺចាប់ហើយថាដំណោះស្រាយលើបញ្ហាសង្គ្រាមនៅអ៊ុយក្រែនមិនអាចធ្វើបាននៅសមរភូមិនោះទេមេដឹកនាំទាំងពីររូបបានចូលរួមក្នុងកិច្ចប្រជុំកំពូលមួយកាលពីថ្ងៃទី9ខែកក្កដាដែលជាកិច្ចប្រជុំលើកទី1ចាប់តាំងពីរុស្ស៊ីឈ្លានពានអ៊ុយក្រែនកាលពីខែកុម្ភៈឆ្នាំ2022ដែលក្នុងកិច្ចប្រជុំនោះមេដឹកនាំទាំងពីរលើកឡើងពីការតាំងចិត្តបង្កើនទំនាក់ទំនងឲ្យកាន់តែស៊ីជម្រៅអត្ថាធិប្បាយរបស់លោកម៉ូឌីធ្វើឡើងមួយថ្ងៃបន្ទាប់ពីមន្ទីរពេទ្យកុមារសំខាន់មួយនៅទីក្រុងគៀវត្រូវបានវាយប្រហារដោយការបាញ់កាំជ្រួចមីស៊ីលមួយដែលអ៊ុយក្រែនបន្ទោសរុស្ស៊ីប៉ុន្តែរុស្ស៊ីបដិសេធមិនទទួលខុសត្រូវទីក្រុងជាច្រើនផ្សេងទៀតនៅអ៊ុយក្រែនក៏រងការវាយប្រហារស្លាប់រស់ផងដែរដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់31នាក់នៅក្នុងអត្ថាធិប្បាយដែលចាក់ផ្សាយតាមទូរទស្សន៍នៅឯវិមានក្រមឡាំងលោកម៉ូឌីបានថ្លែងថាមិនថាវាជាសង្គ្រាមជម្លោះឬការវាយប្រហារភេរវកម្មនោះទេមនុស្សរាល់គ្នាដែលជឿទៅលើមនុស្សជាតិបានរងការឈឺចាប់នៅពេលមានការបាត់បង់ជីវិតប៉ុន្តែនៅពេលដែលកុមារដែលមិនដឹងអ្វីត្រូវបានសម្លាប់នៅពេលយើងឃើញកុមារដែលមិនដឹងអ្វីស្លាប់វាពិតជាធ្វើឲ្យឈឺផ្សាហើយភាពឈឺចាប់នោះគឺខ្លាំងក្លាណាស់ដោយអះអាងថាឥណ្ឌាត្រៀមខ្លួនរួចរាល់ដើម្បីធ្វើកិច្ចសហប្រតិបត្តិការគ្រប់ទម្រង់ដើម្បីស្ដារសន្តិភាពនៅក្នុងតំបន់ឡើងវិញលោកម៉ូឌីបានថ្លែងថាគណៈក្របបែកកំភ្លើងនិងក្របកំភ្លើងនៅតែមានដំណោះស្រាយនឹងកិច្ចចរចាសន្តិភាពមិនទទួលបានជោគជ័យនោះទេយើងនឹងមានតែត្រូវដើរតាមមាគ៌ាទៅរកសន្តិភាពតាមរយៈការចរចាតែប៉ុណ្ណោះវាជាដំណើរទស្សនកិច្ចដំបូងរបស់លោកម៉ូឌីទៅកាន់ទីក្រុងមូស្គូនៅក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះប្រទេសទាំងពីរបានរៀបចំកិច្ចប្រជុំកំពូលប្រចាំឆ្នាំតាំងពីឆ្នាំ2000មកម្ល៉េះប៉ុន្តែបានអាក់ខានតាំងពីឆ្នាំ2021មក
រូបភាពបង្ហាញពីភាពស្និទ្ធស្នាលរវាងមេដឹកនាំឥណ្ឌានិងរុស្ស៊ីខណៈពួកគេអោបគ្នាជិះកូនរថយន្តនៅលានវាយកូនគោលនៅគេហដ្ឋានលោកពូទីននិងបាននិយាយគ្នាអស់រយៈពេលជាច្រើនម៉ោងនៅក្នុងអំឡុងពិធីពិសាភោជនាអាហារឯកជនមួយទទួលស្វាគមន៍ដោយប្រធានាធិបតីរុស្ស៊ីកាលពីថ្ងៃច័ន្ទទី8ខែកក្កដាមុននឹងកិច្ចពិភាក្សាផ្លូវការបានចាប់ផ្ដើមកាលពីថ្ងៃអង្គារទី9កក្កដាលោកពូទីនបានហៅលោកម៉ូឌីថាជាមិត្តសម្លាញ់របស់លោកខណៈលោកម៉ូឌីចាប់ផ្ដើមទស្សនកិច្ចរបស់លោកប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានទិះគន់កិច្ចប្រជុំនោះលោកបានសរសេរកាលពីថ្ងៃច័ន្ទទី8ខែកក្កដានៅលើវេទិកាប្រព័ន្ធផ្សព្វផ្សាយសង្គម X ដោយសម្ដៅទៅលើការវាយប្រហារមីស៊ីលលើមន្ទីរពេទ្យកុមារថាវាជាការខកចិត្តយ៉ាងខ្លាំងនិងជាការធ្វើឲ្យខូចខាតធ្ងន់ធ្ងរទៅលើកិច្ចប្រឹងប្រែងសន្តិភាពដែលបានឃើញមេដឹកនាំប្រទេសប្រជាធិបតេយ្យធំបំផុតនៅលើពិភពលោកអោបមេឧក្រិដ្ឋជនដែលបានសម្លាប់មនុស្សច្រើនជាងគេលើពិភពលោកនៅទីក្រុងមូស្គូអ្នកតំឡងទស្សនកិច្ចរយៈពេល2ថ្ងៃរបស់លោកមូឌីប្រទេសទាំងពីរសាទរដល់ភាពជាដៃគូដ៏រឹងមាំរបស់ពួកគេដែលកើតមានឡើងតាំងពីសម័យសង្គ្រាមត្រជាក់លោកពូទីនបានថ្លែងថាទំនាក់ទំនងរវាងប្រទេសទាំងពីរស្ថិតនៅក្នុងចំណោមភាពជាដៃគូយុទ្ធសាស្ត្រដ៏ពិសេសមួយលោកពូទីនត្រូវបានដកស្រង់សម្ដីដើមដោយទីភ្នាក់ងារសារព័ត៌មានផ្លូវការថាស្ថាខ្ញុំដឹងគុណដែលលោកយកចិត្តទុកដាក់ទៅលើបញ្ហាដែលមានភាពបន្ទាន់ខ្លាំងបំផុតទាំងនេះដោយព្យាយាមស្វែងរកវិធីដើម្បីដោះស្រាយវិបត្តិអ៊ុយក្រែនពិសេសដោយសន្តិវិធីលោកមូឌីបានថ្លែងថាទំនាក់ទំនងរវាងប្រទេសទាំងពីរបានឡើងដល់កម្រិតថ្មីមួយទៀតក្រោមការដឹកនាំរបស់លោកពូទីនហើយថាពួកគេបានធ្វើការសម្រេចចិត្តដ៏សំខាន់ដើម្បីធ្វើឲ្យភាពជាដៃគូរវាងប្រទេសទាំងពីរកាន់តែស៊ីជម្រៅថែមទៀតដំណើរទស្សនកិច្ចនេះធ្វើឡើងខណៈមានការព្រួយបារម្ភថាទំនាក់ទំនងដ៏យូរអង្វែងរវាងរដ្ឋាភិបាលឥណ្ឌាជាមួយនឹងរុស្ស៊ីនៅជាប់គាំងខណៈឥណ្ឌាកំពុងមានទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយសហរដ្ឋអាមេរិកពួកអ្នកវិភាគថ្លែងថាភាពកាន់តែស្និទ្ធស្នាលរវាងរុស្ស៊ីនិងចិនក៏ជាប្រភពនៃការព្រួយបារម្ភសម្រាប់ឥណ្ឌាផងដែរតែទំនាក់ទំនងជាមួយចិនស្ថិតនៅក្នុងស្ថានភាពមួយដែលទីបំផុតមិនធ្លាប់មានលោកមូឌីបានថ្លែងថាកិច្ចសហប្រតិបត្តិការធម៌ពលរវាងប្រទេសទាំងពីរបានជួយឥណ្ឌាគ្រប់គ្រងតម្លៃប្រេងនិងនាំមកនូវស្ថិរភាពក្នុងទីផ្សារសកលឥណ្ឌាមិនបានចូលរួមជាមួយប្រទេសលោកខាងលិចក្នុងការដាក់ទណ្ឌកម្មលើរុស្ស៊ីនោះទេហើយបានបង្កើនការទិញប្រេងពីរុស្ស៊ីកាន់តែច្រើនជាងមុនគួរឲ្យកត់សម្គាល់ក្រោយកិច្ចពិភាក្សាលោកពូទីនបានប្រគល់ពានរង្វាន់ស៊ីវិលខ្ពស់បំផុតរបស់រុស្ស៊ី Order of St. Andrew or Apostle ដល់លោកមូឌីហើយលោកពូទីនបានថ្លែងថាប្រទេសទាំងពីរបានធ្វើការដើម្បីស្ថិរភាពនៅក្នុងអំឡុងសន្ទរកថាទៅកាន់ពលរដ្ឋដើមកំណើតឥណ្ឌារួមនៅក្នុងទីក្រុងមូស្គូលោកមូឌីបានហៅរុស្ស៊ីថាជាសម្ព័ន្ធមិត្តដ៏គួរឲ្យទុកចិត្តមួយហើយថាជាមិត្តគ្រប់កលៈទេសៈកិច្ចប្រជុំរវាងលោកមូឌីនិងលោកពូទីនកើតឡើងខណៈមេដឹកនាំអូតង់បើកិច្ចប្រជុំកំពូលនៅរដ្ឋធានី Washington ទីដែលការគាំទ្រអ៊ុយក្រែនប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីស្ថិតនៅក្នុងរបៀបវិរៈកំពូលឥណ្ឌាបានរក្សាតុល្យភាពខណៈប្រទេសនេះជាដៃគូរឹងមាំជាមួយអាមេរិកប៉ុន្តែនៅតែរក្សាទំនាក់ទំនងជាមួយរុស្ស៊ីខណៈលោកមូឌីបានចាប់ផ្ដើមដំណើរទស្សនកិច្ចរបស់លោកកាលពីថ្ងៃច័ន្ទទី8ខែកក្កដាសហរដ្ឋអាមេរិកបានថ្លែងថាខ្លួនបានលើកឡើងពីការព្រួយបារម្ភប្រាប់ឥណ្ឌាអំពីទំនាក់ទំនងរបស់ឥណ្ឌាជាមួយរុស្ស៊ីលោក Matthew Miller អ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបានថ្លែងថាដូច្នេះយើងសង្កេតថាឥណ្ឌានិងប្រទេសដទៃទៀតនៅពេលពួកគេតាក់ទងជាមួយនឹងរុស្ស៊ីពួកគេគួរបញ្ជាក់ឲ្យបានច្បាស់ថារុស្ស៊ីគួរគោរពធម៌មនុស្សអង្គការសហប្រជាជាតិគួរគោរពអធិបតេយ្យភាពនិងបូរណភាពទឹកដីអ៊ុយក្រែនខណៈប្រទេសលោកខាងលិចដាក់ទណ្ឌកម្មទៅលើរុស្ស៊ីដោយសារតែការឈ្លានពានអ៊ុយក្រែនប្រទេសជាច្រើន
រួមទាំងចិននិងឥណ្ឌាបន្តបង្កើនទំនាក់ទំនងដែលធ្វើឲ្យប៉ះពាល់ដល់កិច្ចប្រឹងប្រែងដាក់ឲ្យរុស្ស៊ីនិងឯកោពីរដ្ឋធានី Washington ខ្ញុំស្រីអ្នកឃីណា VOA សួស្តីអស់លោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចតាមដានព័ត៌មានទាន់ហេតុការណ៍និងថ្មីថ្មីពី VOA តាមបណ្ដាញសង្គម Instagram VOA នាំមកជូនលោកអ្នកនាងនៅព័ត៌មានសំខាន់សំខាន់ក្នុងទម្រង់នានារួមមានសេចក្តីរាយការណ៍ជាវីដេអូវីដេអូឯកសារវីដេអូរៀលខ្លីៗកម្រងរូបភាពក្រាហ្វិកពន្យល់បទសម្ភាសន៍នឹងកិច្ចពិភាក្សាអំពីព្រឹត្តិការណ៍សំខាន់សំខាន់ដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងប្រទេសផ្សេងៗក្នុងពិភពលោកសូមលោកអ្នកនាងចូលទៅកាន់អាសយដ្ឋាន instagram.com/voa ខ្មែររួចចុចពាក្យ follow សូមអរគុណសម្ព័ន្ធមិត្តអង្គការអូតង់កាលពីថ្ងៃពុធបានសន្យាថានឹងគាំទ្រអ៊ុយក្រែនក្នុងដំណើរដែលមិនអាចត្រឡប់ក្រោយបានដើម្បីចូលរួមជាសមាជិកអង្គការអូតង់នៅពេលអំពាវនាវឲ្យចិនបញ្ឈប់ការគាំទ្រនានាលើការប្រឹងប្រែងរបស់រុស្ស៊ីដើម្បីឈ្លានពានអ៊ុយក្រែនការសន្យានេះធ្វើឡើងខណៈដែលយន្តហោះចម្បាំងថ្មីនឹងទៅយាមល្បាតដែនអាកាសអ៊ុយក្រែនអ្នកស្រីខាឡាបាបជួនសេចក្តីរាយការណ៍លំអិតកញ្ញាតូម៉ាលីជួនសេចក្តីប្រាយសម្រួលដូចតទៅយន្តហោះចម្បាំង F-16 ផលិតនៅអាមេរិកកំពុងត្រូវបានបញ្ជូនទៅអ៊ុយក្រែនពីប្រទេសដាណឺម៉ាកនិងហូឡង់ដែលជាសមាជិកអង្គការអូតង់លោកលយអូស្ទីនរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកនិយាយថា The transfer of F-16s is officially យន្តហោះ F-16S កំពុងបញ្ជូនទៅអ៊ុយក្រែននិងហោះវានៅរដូវក្តៅនេះនៅក្នុងសេចក្តីថ្លែងការណ៍មួយប្រទេសសម្ព័ន្ធមិត្តទាំង32បានហៅការចូលជាសមាជិកអង្គការអូតង់របស់អ៊ុយក្រែនដែលជាសារមួយទៅកាន់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ថាលោកមិនអាចរងចាំការផ្លាស់ប្តូរចិត្តពីសម្ព័ន្ធមិត្តអូតង់ទេលោក Jens Stoltenberg អគ្គលេខាធិការអង្គការអូតង់បាននិយាយថាការងារដែលយើងកំពុងធ្វើរួមគ្នាពេលនេះនឹងធានាថានៅពេលពេលវេលាសមស្របមកដល់អ៊ុយក្រែនអាចចូលរួមដោយគ្មានការពន្យារពេលវាគ្មានចម្ងល់ទៀតទេប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden កាលពីថ្ងៃពុធបានជំរុញសម្ព័ន្ធមិត្តអង្គការអូតង់ឲ្យបន្តការចំណាយផ្នែកការពារជាតិដែលកើនឡើងនោះដើម្បីទប់ទល់នឹងកម្រិតផលិតកម្មអាវុធរបស់រុស្ស៊ី They're significantly ramping up their production of weapons, munitions,ពួកគេកំពុងបង្កើនផលិតកម្មអាវុធគ្រឿងផ្ទុះនិងយានយន្តហើយពួកគេកំពុងធ្វើវាដោយមានជំនួយពីចិនកូរ៉េខាងជើងនិងអ៊ីរ៉ង់តាមគំនិតខ្ញុំយើងមិនអាចឲ្យសម្ព័ន្ធមិត្តតាមពីក្រោយទេសម្ព័ន្ធមិត្តកំពុងអំពាវនាវឲ្យចិនបញ្ឈប់ការគ្រប់គ្រងរបស់ខ្លួនលើអាវុធធំធំរបស់រុស្ស៊ីដោយនិយាយថាចិនមិនអាចចូលរួមបង្កើតសង្គ្រាមដ៏ធំបំផុតនៅអឺរ៉ុបក្នុងរយៈពេល780ឆ្នាំដោយគ្មានផលប៉ះពាល់លើប្រយោជន៍និងកេរ្តិ៍ឈ្មោះរបស់ខ្លួនទេលោក Stoltenberg និយាយថា The declaration we have agreed today is the strongest message NATO allies have ever sent on China's សេចក្តីប្រកាសដែលយើងបានព្រមព្រៀងថ្ងៃនេះជាសារដ៏ខ្លាំងក្លាមួយដែលសម្ព័ន្ធមិត្តអង្គការអូតង់បានចេញទាក់ទិននឹងការរួមចំណែករបស់ចិនលើសង្គ្រាមខុសច្បាប់របស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនលោក Brad Bauman នាយកជាន់ខ្ពស់នៃមជ្ឈមណ្ឌលឥទ្ធិពលនយោបាយនិងយោធានៅមូនិធិការពារលទ្ធិប្រជាធិបតេយ្យបាននិយាយថា They're providing dual use technology and support to Russia ពួកគេកំពុងផ្តល់បច្ចេកវិទ្យាមុខ2នឹងការគ្រប់គ្រងលើមូលដ្ឋានឧស្សាហកម្មការពារជាតិរុស្ស៊ីដែលអាចឲ្យលោក Putin ធ្វើសង្គ្រាមឈ្លានពាននៅអ៊ុយក្រែននិងឲ្យលោកអាចបន្តប្រយុទ្ធកាន់តែយូរនិងប៉ះប៉ូវការខាតបង់របស់លោកអ្នកវិភាគនឹងទីហ៊ានជើងចាស់លោក Brad Bauman បានប្រាប់ VOA ថាសមាជិកអូតង់គួរតែស្ដីបន្ទោសចិនឲ្យបានលឿនជាងនេះ
Europeans are dying in Europe. ពលរដ្ឋអឺរ៉ុបកំពុងស្លាប់នៅអឺរ៉ុបក្នុងសង្គ្រាមឈ្លានពានមួយពីវិមានកម្លាំងដោយមានការគ្រប់គ្រងពីអ៊ីរ៉ង់កូរ៉េខាងជើងនិងចិនដៃគូប្រទេសដែលមិនមែនជាសមាជិកអង្គការអូតង់ពីឥណ្ឌូ-ប៉ាស៊ីហ្វិកបានចូលរួមជាមួយសម្ព័ន្ធមិត្តអូតង់នៅក្នុងកិច្ចប្រជុំកំពូលនៅរដ្ឋធានីវ៉ាស៊ីនតោនក្នុងសប្តាហ៍នេះមន្ត្រីនិយាយថាវត្តមានពីប្រទេសជប៉ុនកូរ៉េខាងត្បូងអូស្ត្រាលីនូវែលសេឡង់ជាសារមួយទៅកាន់ចិនថាសម្ព័ន្ធមិត្តប្រជាធិបតេយ្យនឹងក្រោកឈរដើម្បីនីតិរដ្ឋទោះបីជាប្រទេសឈ្លានពាននោះព្យាយាមបំបែកវាក៏ដោយពីបារីញូវយ៉កខ្ញុំទុំលី VOAប្រិយមិត្ត VOA ជាទីមេត្រី VOA ខេមរៈភាសាទើបបានបង្កើតទំព័ររបស់ខ្លួននៅលើបណ្ដាញសង្គម Telegram ដែលនាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់ៗនិងថ្មីៗបំផុតអំពីប្រទេសកម្ពុជាអំពីសហរដ្ឋអាមេរិកនិងព័ត៌មានអន្តរជាតិនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាស័យដ្ឋាន t.me/voa ខ្មែររួចចុចពាក្យ Join សូមអរគុណសមាជិករដ្ឋសភាអាមេរិកបានមករដ្ឋធានីនៃសហរដ្ឋអាមេរិកក្នុងសប្តាហ៍នេះជាលើកដំបូងតាំងពីការធ្វើមិនបានល្អនៅក្នុងការជជែកដេញដោលប្រធានាធិបតីរបស់លោកប្រធានាធិបតីជូបៃដិនជាមួយនឹងបេក្ខជនប្រធានាធិបតីបក្សសាធារណរដ្ឋគឺលោកដូណាល់ត្រាំកាលពីចុងខែមុនអ្នកស្រី Catherine Gibson ជួនសេចក្តីរាយការណ៍លំអិតកញ្ញាទូម៉ាលីជួនសេចក្តីប្រាយសម្រួលដូចតទៅប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនដែលកំពុងប្រឈមនឹងការចោទសួរពីបករបស់លោកគ្រាដែលសមាជិករដ្ឋសភាត្រឡប់ពីវិសមកាលវិញនឹងការបារម្ភអំពីការធ្វើមិនបានល្អរបស់លោកបៃដិននៅក្នុងការជជែកដេញដោលអាចនឹងប៉ះពាល់ឱកាសរបស់លោកក្នុងការយកជ័យជំនះលើលោកដូណាល់ត្រាំនៅក្នុងការបោះឆ្នោតខែវិច្ឆិកាលោក Mike Quigley សមាជិករដ្ឋសភានៃគណៈបកប្រជាធិបតេយ្យថ្លែងថាលោកត្រូវតែចោះចេញដោយសារលោកមិនអាចឈ្នះទេសមាជិករដ្ឋសភាលោក Mike Quigley ជាសមាជិកម្នាក់ក្នុងចំណោមសមាជិករដ្ឋសភាបកប្រជាធិបតេយ្យផ្សេងទៀតដែលបានបង្ហាញក្តីបារម្ភជាសាធារណៈថាលោក Biden មិនបានបង្ហាញថាលោកមានសុខភាពរឹងមាំដើម្បីកាន់តំណែង4ឆ្នាំទៀតនោះទេប៉ុន្តែសមាជិកបកប្រជាធិបតេយ្យភាគច្រើននៅតែគាំទ្រដូចជាសមាជិករដ្ឋសភាលោក Peter Aguila នៃរដ្ឋ California President Biden is the nominee ប្រធានាធិបតីលោក Biden ជាបេក្ខជនហើយយើងគាំទ្របេក្ខជនប្រជាធិបតេយ្យដែលនឹងយកជ័យជំនះលើលោកដូណាល់ត្រាំនេះជាការពិតសេតវិមានបាននិយាយថាការធ្វើមិនបានល្អនៅក្នុងការជជែកដេញដោលរបស់លោកបៃដិនជាកំហុសបណ្ដោះអាសន្នមួយអ្នកស្រី Karen John Pierre អ្នកនាំពាក្យរបស់សេតវិមានបាននិយាយថា He had a bad night. We've talked about it. យប់នោះមិនល្អសម្រាប់លោកទេយើងបានពិភាក្សាគ្នាលោកយល់ពីការបារម្ភរបស់ពលរដ្ឋយើងបានចេញធ្វើការឃោសនាដូចខែមុនៗអ្នកបានឃើញពីសកម្មភាពរាល់ថ្ងៃរបស់លោកអ្នកវិភាគម្នាក់បានប្រាប់ VOA ថាលោកបៃដិនមិនត្រឹមតែត្រូវយកឈ្នះការពេញចិត្តពីសមាជិកសភានោះទេលោក Casey Burgard នាយកនៃកម្មវិធីកិច្ចការនីតិបញ្ញត្តិនៅសាកលវិទ្យាល័យ George Washington បាននិយាយថា He needs to hear their concerns. He needs to be honest with them about where he has liabilities and what his លោកត្រូវតែស្ដាប់ក្តីបារម្ភរបស់ពួកគេលោកត្រូវតែស្មោះត្រង់ជាមួយពួកគេអំពីចំណុចខ្វះខាតរបស់លោកហើយនឹងផែនការរបស់លោកដើម្បីដោះស្រាយវាតែលោកក៏មានបញ្ហាជាមួយអ្នកបោះឆ្នោតដែរវាសំខាន់ខ្លាំងសម្រាប់បកប្រជាធិបតេយ្យសមាជិករដ្ឋសភាសមាជិកសភារបស់ពួកគេកំពុងមិនសប្បាយចិត្តជាមួយបេក្ខជនរបស់ខ្លួនប៉ុន្តែវាកាន់តែសំខាន់ជាងនេះទៀតបើសិនជាអ្នកបោះឆ្នោតមិនយល់ថាលោកជាជំរើសស័ក្តិសម
សមាជិកសភាកម្ពុជានៃបកសាធារណរដ្ឋបាននិយាយការពីថ្ងៃអង្គារថាមន្ត្រីរដ្ឋបាលគួរតែពិចារណាប្រើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញដែលអនុញ្ញាតឲ្យអនុប្រធាននាយដ្ឋបតីដកប្រធាននាយដ្ឋបតីដែលគ្មានសមត្ថភាពចេញពីតំណែងអ្នកស្រី Elise Stefanik ដែលជាប្រធានសន្និសីទសភានៃបកសាធារណរដ្ឋបាននិយាយថា There is no longer any doubt that Joe Biden is unfit to be វាច្បាស់ហើយថាលោក Joe Biden មិនស័ក្តិសមនឹងធ្វើជាមេដឹកនាំយើងតទៅទៀតសេតវិមានរបស់លោករដ្ឋសភាបកប្រជាធិបតេយ្យឆ្វេងនិយមនិងប្រព័ន្ធផ្សព្វផ្សាយធំធំកំពុងច្របូកច្របល់ដោយសារពួកគេដឹងថាវាជាការពិតប៉ុន្តែដោយមេដឹកនាំគណៈបកសម្លេងភាគច្រើននៃរដ្ឋសភាលោក Chuck Schumer នឹងមិនកែប្រែការគ្រប់គ្រងរបស់លោកនោះការដាក់អនុប្រធានាធិបតីអ្នកស្រី Kamala Harris ជំនួសលោក Biden ជាបេក្ខជននៅតែមិនអាចទៅរួចបកប្រជាធិបតេយ្យនឹងជ្រើសរើសបេក្ខជនផ្លូវការរបស់ខ្លួននៅក្នុងសន្និបាតរបស់បកនៅពាក់កណ្ដាលខែសីហាពីបរិយាញូវយ៉កខ្ញុំទុំលី VOA កម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ .voanews.com សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915និង 1575 kHz សំឡេងនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការរាត្រីសួស្តី This program has come to you from the Voice of America, Washington.